ក្រុមប្រឹក្សាខេត្តឧត្តរមានជ័យជំរុញឲ្យអាជ្ញាធរនៅតាមមូលដ្ឋានក្រុងស្រុកត្រូវយកចិត្តទុកដាក់គោរពទូនីតិបម្រើសេវាសាធារណៈដោះស្រាយបញ្ហានានាជូនប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពខ្ពស់ឯកឧត្តមស៊ីប្រសិទ្ធជំរុញយ៉ាងដូច្នេះក្នុងឱកាសបើកវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តឆ្នាំទី1អាណត្តិទី3ក្នុងស្រុកចុងកាលនាព្រឹកថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2019នេះជាមួយគ្នានេះដែរអាយដាមខិនញ៉ានអភិបាលរងខេត្តឧត្តរមានជ័យក៏បានបង្ហាញអំពីទួលនីតិភារកិច្ចរបស់ក្រុមប្រឹក្សានិងគណៈអភិបាលខេត្តព្រមទាំងលទ្ធផលសំខាន់ៗដែលរដ្ឋបាលខេត្តទទួលបានតាមរយៈការអនុវត្តនៅសកម្មភាពនានាក្នុងបណ្ដាឆ្នាំកន្លងមកតាមរយៈការពិភាក្សាពីគ្រូយោបល់ជាមួយបងប្អូនប្រជាពលរដ្ឋអាយដាមស៊ីប្រសិទ្ធប្រធានក្រុមប្រឹក្សាខេត្តបានលើកឡើងថាគោលបំណងនៃវេទិកានេះគឺដើម្បីផ្សព្វផ្សាយអំពីទួលនីតិភារកិច្ចរបស់ក្រុមប្រឹក្សានិងគណៈអភិបាលខេត្តព្រមទាំងសមិទ្ធផលសំខាន់ៗដែលរដ្ឋបាលខេត្តសម្រេចបានតាមរយៈការអនុវត្តនៅសកម្មភាពនានាក្នុងបណ្ដាឆ្នាំកន្លងមកនឹងធ្វើការពិភាក្សាពិគ្រោះយោបល់ជាមួយបងប្អូនប្រជាពលរដ្ឋដើម្បីរកនៅបញ្ហាប្រឈមនានាជាអតិភិបសំខាន់សម្រាប់រដ្ឋបាលខេត្តយកទៅធ្វើការពិចារណាក៏ដូចជារកដំណោះស្រាយនិងបន្តអនុវត្តដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានភូមិឃុំស្រុកឲ្យកាន់តែល្អប្រសើរឡើងសម្រាប់ការរស់នៅរបស់បងប្អូនទៅអនាគតអាយដំបន្តថារាល់ទុកកង្វល់របស់បងប្អូនប្រជាពលរដ្ឋដែលជាបញ្ហាប្រឈមនិងសំណូមពរនានាដែលបានលើកឡើងក្នុងវេទិកានេះនឹងត្រូវបានធ្វើការពិភាក្សាស្រាយបំភ្លឺឲ្យបានកាន់តែច្បាស់លាស់ប្រកបដោយដំណាភាពនិងឈានទៅរកដំណោះស្រាយឲ្យចំគោលដៅមានប្រសិទ្ធភាពនិងទាន់ពេលវេលាផងដែរ។